ស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិប្រធានាធិបតី Biden កាលពីថ្ងៃច័ន្ទបាននិយាយចំអកចំពោះផែនការកាត់បន្ថយរបបសន្តិសុខសង្គមនិង Medicare របស់អតីតប្រធានាធិបតី Donald Trump ប្រធានគណៈបកប្រជាធិបតេយ្យអាយុ81ឆ្នាំទំនងជាធ្វើការឃោសនាអំពីចង្វាក់នយោបាយរបស់គាត់នៅក្នុងការប្រារព្ធពិធី Rose Garden នៃ Sinso de Mayo នៅសេតវិមានដែលលោកបានលើកឡើងថាសត្រូវសាធារណរដ្ឋរបស់គាត់គេចង់កាត់បន្ថយរបបសន្តិសុខសង្គមនិង Medicare លោក Biden បាននិយាយដោយសម្ដៅទៅលើបទសម្ភាសន៍ថ្មីមួយដែលផ្ដល់ឲ្យដោយលោក Trump អាយុ77ឆ្នាំថាគាត់និយាយថានៅមានកត្តាជាច្រើនដែលយើងអាចធ្វើបាននៅក្នុងលក្ខខណ្ឌនៃការកាត់បន្ថយលោកត្រាំបានចាប់ប្រកាន់គាត់ស្ទើរតែរាល់ថ្ងៃក៏ប៉ុន្តែលោក Biden បាននិយាយបែបលេងសើចថាអូក្រិដ្ឋជនកំពុងស្ថិតនៅក្នុងដំណើរការកាត់ទោសដែលនៅមិនទាន់បញ្ចប់ចំនួន4ករណីរួមទាំងការកាត់ក្តីដែលកំពុងបន្តរបស់គាត់នៅតុលាការក្រុងញូវយ៉កលើបទចាប់ប្រកាន់ថាបានក្លែងបន្លំកំណត់ត្រាអាជីវកម្មក្នុងឆ្នាំ2016លោកត្រាំបានប្រាប់នយោបាយព័ត៌មាននៅក្នុងសវនកម្មតុលាការនៅព្រឹកថ្ងៃច័ន្ទថានាងគឺជារដ្ឋអញ្ញាអមតុលាការមហាតាន់របស់បកប្រជាថាបតៃលោកស្រី Avin Break គាត់ធ្វើនៅក្នុងហេតុផលនយោបាយរបស់លោក Biden នេះគឺជាការពន្ពករបស់លោក Biden មកលើរូបខ្ញុំគាត់គឺជាប្រធានាធិបតីដែលមានគំនិតអាក្រក់បំផុតលោកត្រាំបានចង្អុលបង្ហាញថា Matthew Colangelo ក៏ជារដ្ឋអាជ្ញាការសំណុំរឿងប្រឆាំងនឹងគាត់នៅក្នុងក្រុងញូវយ៉កដែលពីមុនជាមន្ត្រីលំដាប់ទី3នៅក្នុងនាយកដ្ឋានយុតិធធម៌របស់លោក Biden នៅមុនពេលដែលចូលរួមកាត់ក្តីក្នុងសំណុំរឿង Break ប្រឆាំងនឹងគាត់នៅខែធ្នូឆ្នាំ2022ការកាត់ទោសនៅក្នុងសំណុំរឿងប្រមត្តននឹងមិនរារាំងលោកត្រាំពីការប្រគល់ប្រជែងនោះទេបើទោះបីជាមន្ត្រីប្រជាធិបតេយ្យមួយចំនួនបានព្យាយាមរារាំងគាត់មិនឲ្យឈរឈ្មោះបោះឆ្នោតដោយលើកហេតុផលថាគាត់បានដឹកនាំការបះបោរនៅក្នុងអំឡុងពេលកុបកម្ម Capital នៅឆ្នាំ2021ដែលរំខានទៅដល់ការបញ្ជាក់អំពីជ័យជំនះរបស់លោក Biden តុលាការកំពូលអាមេរិកបានដំណើរការជំរះក្តីលើសំណុំរឿងនេះកាលពីខែមីនាឯកសារយោរបស់លោក Biden ស្ដីពីលោក Trump លើផែនការចង់កាត់បន្ថយរបបសន្តិសុខសង្គមនិង Medicare គឺតាក់ទងទៅនឹងបទសម្ភាសន៍របស់គាត់ជាមួយនឹងភ្នាក់ងារស្ថានីយ៍ទូរទស្សន៍ CNBC នាពេលថ្មីនេះដែលអតីតប្រធានាធិបតីរូបនេះបាននិយាយថាមានរឿងជាច្រើនដែលអ្នកអាចធ្វើបានតាក់ទងទៅនឹងសិទ្ធិតាក់ទងទៅនឹងការកាត់បន្ថយរបបសន្តិសុខសង្គមក្រៃមកលោកត្រាំបានប្រាប់នយោបាយព័ត៌មានប្រតិបត្តិញូថានៅមានការសំណពផ្សេងទៀតដែលតម្រូវឲ្យកាត់ចេញហើយខ្ញុំនឹងមិនធ្វើអ្វីដែលធ្វើឲ្យប៉ះពាល់ដល់របបសន្តិសុខសង្គមនោះទេតារាភាពយន្តអាភិនាង Stormy Daniel ត្រូវបានគេរំពឹងថានឹងមកបង្ហាញខ្លួនធ្វើជាសាក្សីនៅថ្ងៃអង្គារក្នុងសវនកម្មជំនុំជម្រះក្តីលើសំណុំរឿងសោកប៉ាន់របស់អតីតប្រធានាធិបតី Donald Trump មេធាវីរបស់នាងខ្លាក់ Brewster បានប្រាប់នាយកព័ត៌មាន Associated Press ថា Daniel ដែលមានឈ្មោះពិតថា Stephanie Clifford ប្រហែលជាត្រូវបានតុលាការក៏ហៅឲ្យធ្វើជាសាក្សីនៅក្នុងសវនកម្មក្នុងថ្ងៃអង្គារនេះកាលពីព្រឹកថ្ងៃអង្គារនេះអតីតប្រធានាធិបតីបាននិយាយថាលោកទើបតែត្រូវបានគេជួលដំណឹងថ្មីនេះទេសូមសួរថាតើសាក្សីនឹងជានរណាគាត់បានត្អូញត្អែថាគាត់គួរតែត្រូវបានគេផ្ដល់ការជួលដំណឹងបន្ថែមទៀតត្រាំនៅក្នុងអាយុ77ឆ្នាំបានទទូចថាគាត់មិនមានកំហុសចំពោះបទល្មើសចំនួន34ករណីនោះទេក៏ដូចជាការចោទប្រកាន់ថាគាត់បានលួចបន្លំកំណត់ត្រាអាជីវកម្មដើម្បីបិទបាំងការសងប្រាក់ចំនួន130,000ដុល្លារដែលធ្វើឡើងដោយមេធាវីរបស់គាត់
Michael Cohen ទៅឲ្យនាង Daniel ដើម្បីបំបិតមាត់លើករណីដែលនាង Daniel បានហៅថាជាតំណាក់តំណងផ្លូវភេទដ៏ឆ្កំឆ្កងបំផុតដែលមនុស្សស្មានដល់ជាមួយនឹងលោក Trump នៅក្នុងឆ្នាំ2006ក៏ប៉ុន្តែលោក Trump បានបដិសេធថាមិនមានតំណាក់តំណងផ្លូវភេទជាមួយនឹងនាង Daniel នោះទេអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ